កាលពីខាងដើមនៅក្នុងព្រះរាជវាំងនោះមានអាចារ្យមួយតែតែងតែតម្រើព្រះជាព្រះជាពេញចិត្តសពព្រះហឫទ័យក្នុងអាចារ្យនឹងខ្លាំងណាស់តែគាត់ជាមនុស្សល្អយកចិត្តទុកដាក់បម្រើព្រះជាសពគ្រប់បែបយ៉ាងចិត្តអាចារ្យណាស់គឺជាអ្នកបង្រៀននៅដំរីគ្រូដំរីហັດថៃបង្វឹកបង្ហាត់បង្រៀនដំរីនៅក្នុងរាជវាំងគាត់អ្នកបង្រៀនទាំងអស់ហើយដំរីដែលណាកាចអីសពគ្រប់បែបយ៉ាងចូលទៅដល់អាចារ្យហ្នឹងអាចារ្យហ្នឹងបង្រៀនបានទាំងអស់អញ្ចឹងព្រះរាជាសពព្រះរាជហតេចំពោះអាចារ្យហ្នឹងខ្លាំងមែនទែនអាចារ្យហ្នឹងគាត់មានកូនសិស្សមួយហ្នឹងគាត់យកកូនសិស្សមកបម្រើគាត់បង្រៀនវិជ្ជាហាត់ពុតដំរីហ្នឹងឯងដល់កូនសិស្សហ្នឹងដូចគ្នាពេលថ្ងៃក្រោយមកទៀតកូនសិស្សហ្នឹងរៀនចេះពីគ្រូចឹងទៅចង់ទៅធ្វើការដែរប្រាប់គ្រូឲ្យគ្រូនទៅសុំព្រះជាក្នុងវាំងដើម្បីធ្វើការដែរព្រះជានឹងព្រមប៉ុន្តែព្រះជាប្រាប់ថាកូនសិស្សមិនឲ្យប្រាក់ខែឆ្លៃឈ្នួលស្មើគ្រូទេឲ្យតិចជាងគ្រូគ្រូនទៅប្រាប់កូនសិស្សកូនសិស្សហ្នឹងក៏អត់ព្រមទៅប្រាប់គ្រូឲ្យប្រាប់ព្រះជាវិញថាព្រោះតែចំណេះចំណាញវាមានស្មើគ្នាឲ្យប្រាក់ខែអត់ដូចគ្នាអត់ព្រមទេតែគ្រូ500ខ្លួនតែបាន500ចឹងទៅចឹងទៅក៏ព្រះជាឲ្យប្រឡងសិលសាស្ត្រវិជ្ជាហັດថៃវិជ្ជាបង្រៀនសត្វដំរីហ្នឹងបើពីណាប្រកែជាងវានឹងបានប្រាក់ខែច្រើនជាងដល់ចឹងទៅក៏ទុកពេលអរិយពេលមួយថ្ងៃគ្រូទាំងកូនសិស្សហ្នឹងទៅពង្វឹកបង្ហាត់បង្រៀនដំរីអីហ្នឹងសពគ្រប់បែបយ៉ាងចឹងដែរប៉ុន្តែកូនសិស្សហ្នឹងមិនឆ្លាតដូចគ្រូទេមិនអាចបង្វឹកបង្ហាត់បង្រៀនតែមួយយប់នឹងចេះតន់គ្រូហ្នឹងគាត់ស្ទាត់ជំនាញនៅជាមួយដំរីហ្នឹងយូរហើយដឹងបើទៅប្រកួតអញ្ចឹងគ្រូបញ្ជាតម្រៃបានសពគ្រប់បែបយ៉ាងកូនសិស្សអត់អាចបញ្ជាតម្រៃបានទេបញ្ជាបានតិចតួចគ្រូនឹងឲ្យតម្រៃលុតជង្គង់ឲ្យតម្រៃពត់ខ្លួនរេរាំថុយទៅមុខទៅក្រោយលើកជើងមុខថ្វាយបង្គំព្រះជាតម្រៃធ្វើបានទាំងអស់កូនសិស្សហ្នឹងមិនអាចធ្វើបានដល់ពេលអញ្ចឹងទៅក៏ខឹងគ្រូអន់ចិត្តជាមួយគ្រូអន់ចិត្តជាមួយព្រះជាអញ្ចឹងទៅប៉ុន្តែក្រោយមកទៀតបានគ្រូអាចារ្យនឹងទូមានប្រាប់បញ្ញុលណែនាំចាំទៅថាវិជ្ជាអីក៏ដោយតែចេះត្រូវចេះឲ្យប្រកបត្រូវប្រឹងប្រែងរៀនឲ្យប្រកបនឹងឯងគឺអ្នកនឹងអាចរកចំណេះចំណាញនឹងឯងយកបានចំណូលមកចិញ្ចឹមជីវិតបានស្ដាប់តាមគ្រូទូមានចាំទៅប្រឹងប្រែងធ្វើការក្រោយមកទៀតទៅធ្វើការកន្លែងព្រះជាព្រះជាទទួលយកទៅនៅក្នុងបច្ចុប្បន្ននេះខ្ញុំគណៈអាត្មាភាពចង់អប់រំអំពីការរស់នៅក្នុងជីវិតប្រចាំថ្ងៃបើសិនជាយើងមានចំណេះចំណាញអីមួយគឺយើងត្រូវចេះឲ្យពិតប្រកបដែរកាលណាយើងចេះពិតប្រកបចឹងទៅជំនាញដែលយើងចេះហើយគេរកយើងតែធ្វើការកន្លែងនេះមួយកន្លែងនេះមួយយើងទទួលបានប្រាក់កម្រៃដូចជាគ្រូអាចារ្យដែលចេះពិតប្រកបអញ្ចឹងប៉ុន្តែបើសិនជាយើងចេះល្មមល្មមហើយយើងទៅអួតយើងទៅអាងដែលយើងអត់តន់ស្ទាត់មានជំនាញពិតប្រកបនឹងក្នុងខ្លួនវាទៅធ្វើឲ្យខ្លួនឯងនឹងទាបទៅវិញទេมันខ្ពស់ទេព្រោះថាអួតខ្លាំងទៅវាធ្វើខ្លួនឯងនឹងវាទាបតែវាអត់មានចំណេះនឹងពិតប្រកបដូចប៉ោតដែលអត់ទឹកអញ្ចឹងវាលន់រងរាំងរងរាំងរងរាំងប៉ុន្តែប៉ោតដែលមានទឹកអត់លន់ទេយ៉ាងណាមិញមនុស្សដែលមានចំណេះមានចំណេះពិតប្រកបហ្នឹងគេមិនសើអួតគេមិនសើអាងទេអ្នកដែលមានចេះល្មមល្មមច្រើនតែអួតច្រើនតែអាងច្រើនអញ្ចឹងទៅប៉ុន្តែក្នុងជីវិតប្រចាំថ្ងៃដើម្បីរស់នៅបានសេចក្តីសុខក្តីចម្រើនតែចេះចំណេះឯមួយចេះឲ្យពិតប្រកបហើយកុំអួតក្អេងក្អាងដូចកូនសិស្សអញ្ចឹងចង់ប្រជែងឈ្នះគ្រូអាចារ្យទីបំផុតទៅ
ត្រូវវិនិច្ឆ័យអន្តរាយប៉ុន្តែបានគ្រូអាចារ្យជាមនុស្សចិត្តល្អយោគយល់ចឹងទៅក៏រកការងារឲ្យធ្វើវិញបានដូចដើមចឹងទៅស្របពជាដកនឹងមកវិញគឺគ្រូអាចារ្យនឹងឯងមកបានមកជាព្រះសម្មាសម្ពុទ្ធបរមគ្រូនេះយើងឯចំណែកកូនសិស្សនឹងឯងបានមកជាព្រះអានន្ទនឹងឯងសូមអនុមោទនា